ថ្ងៃនេះខ្ញុំចង់និយាយពាក្យពិតមួយខ្ញុំហ៊ាននិយាយថាខ្ញុំស្រឡាញ់កាកាខ្លាំងណាស់គាត់គឺជាក្មេងស្រីដ៏ល្អសម្រាប់ខ្ញុំគាត់តែងតែធ្វើគ្រប់យ៉ាងដើម្បីខ្ញុំដើម្បីឲ្យខ្ញុំសប្បាយចិត្តខំរៀបចំនំដែលនិមិត្តសញ្ញាខ្ញុំនឹងគាត់គាត់ធ្វើជាសត្វយូរ៉ាគាត់ដឹងហើយថាខ្ញុំចូលចិត្តសត្វយូរ៉ាខ្លាំងណាស់ហើយខ្ញុំសរសើរគាត់ថាគាត់នឹកឃើញធ្វើរូបបែបនេះហើយអត្តន័យរបស់គាត់ពេលដែលខ្ញុំបានលឺខ្ញុំសប្បាយចិត្តមែនតែនរូបនំមួយនេះគឺតំណាងខ្ញុំជាមួយនឹងគាត់សប្តាហ៍ខ្ញុំយល់ពីបេះដូងគាត់ច្បាស់ណាស់គាត់ស្រឡាញ់ខ្ញុំចេញពីចិត្តខ្លាចបាត់បង់ខ្ញុំចង់ឲ្យខ្ញុំនៅជាមួយគាត់ពេញមួយជីវិតតែខ្ញុំចង់ប្រាប់គាត់ថាខ្ញុំក៏ស្រឡាញ់គាត់ដែរម្សិលមិញខ្ញុំបានសួរកូនស្រីបង្ការរបស់ខ្ញុំថាបើសិនជាម៉ាក់ស្រឡាញ់ចែកការដោយកូនស្រីម៉ាក់មួយទៀតតើកូនយល់យ៉ាងណាហើយកូនឯងច្នៃអត់សួរគាត់ចឹងណាហើយកូនស្រីរបស់ខ្ញុំបានតបមកវិញថាអត់ច្នៃទេម៉ាក់ពីពួកអីបង្ការគាត់ល្អគាត់ជួយម៉ាក់ឯងច្រើនហើយបង្ការគាត់គួរឲ្យស្រឡាញ់និយាយឲ្យចំទៅគ្រួសារខ្ញុំទាំងមូលហ្មងគឺស្រឡាញ់កាកាទាំងអស់ដោយសារគេឃើញបេះដូងរបស់គាត់គឺស្រឡាញ់ខ្ញុំពិតប្រាកដហើយគាត់យល់ពីទុក្ខធរៈរបស់ខ្ញុំគ្រប់បែបយ៉ាងទាំងអស់ហើយខ្ញុំដឹងទៀតថាមនុស្សដូចគាត់មិនងាយទៅស្រឡាញ់អ្នកណាផ្ដេសផ្ដាសហើយក៏មិនដែលងាយថាចាប់ទុកអ្នកណាគឺជាមនុស្សសំខាន់របស់គាត់ដែរហើយខ្ញុំជឿថាមនុស្សជុំវិញខ្លួនតែងតែដឹងមនោសញ្ចេតនាខ្ញុំជាមួយនឹងគាត់គេតែងតែណែនាំគាត់ថាគាត់ពិតជាសំណាងណាដែលបានជួបខ្ញុំតែខ្ញុំក៏ចង់និយាយថាខ្ញុំក៏ពិតជាសំណាងដែលបានជួបគាត់យេចំទៅពីអ្នកខ្ញុំសំណាងដូចគ្នាមួយទៀតខ្ញុំក៏សូមអរគុណដល់បងស្រីចនច័ន្ទលក្ខណាដែលគាត់បានសប្រាយរូបថតមួយដ៏ស្អាតពេញចិត្តមែនតែនគាត់គឺជាមនុស្សម្នាក់ដែលគំរូល្អដល់មនុស្សជុំវិញខ្លួនគាត់តែងតែផ្ដល់តម្លៃឲ្យខ្ញុំជានិច្ចជាចុងក្រោយអរគុណដល់បងប្អូនទាំងអស់គ្នាចំណាយពេលមកសប្រាយខួបកំណើតរបស់ខ្ញុំអរគុណនៅទឹកចិត្តមួយនេះដែលកាត់ថ្លៃមិនបានផ្ដល់ការស្រឡាញ់ចំណាយពេលវេលានិងចំណាយទាំងថវិកាទៀតនេះហើយជាអ្វីដែលខ្ញុំកាត់ថ្លៃមិនបានអរគុណដល់មនុស្សគ្រប់គ្នាជាពិសេសបងប្អូនសំណពចិត្តរបស់ខ្ញុំខំរៀបចំសប្រាយបានសម្រេចតែស្ដាយម្យ៉ាងក្រុមអ្នកយាយរបស់ខ្ញុំអត់បានចូលរួមតែខំរៀបចំទុកឲ្យអរគុណច្រើនសំណពចិត្តខ្ញុំគឺជាមនុស្សម្នាក់ដែលអត់ចេះញ៉ាំស្រាញ៉ាំបាយអីទេតែបងប្អូនទាំងអស់ឲ្យតែពេលដឹងថាខ្ញុំអត់ចេះញ៉ាំអញ្ចឹងម្នាក់គឺយកមកប្រជ្រក់ខ្ញុំហើយដើម្បីឲ្យចង់ឲ្យខ្ញុំចេះញ៉ាំតែខ្ញុំចង់ប្រាប់ថាជាតិនេះប្រហែលជាប្រៀនខ្ញុំអត់ចេះទេពីព្រោះអីដាក់តាពីក្អឺដឹងឲ្យស្វឹងហើយអញ្ចឹងដល់ពេលស្វឹងបបាក់ណែណាបបាក់បងប្អូនទាំងអស់គ្នានឹងឯងម្នាក់គេចង់ឈ្នះណាគេថាគេត្រូវតែឲ្យខ្ញុំចេះផឹកឲ្យបានតែខ្ញុំគិតថាមើលទៅជាតិនេះប្រហែលជាមិនអាចទៅរួចទេជាតិនេះគឺសុំចាញ់គេហើយរឿងញ៉ាំមីយ៉ាឯហ្នឹងគឺសុំចាញ់តែម្ដងតែខ្ញុំនឹងព្យាយាមឲ្យអស់ពីសមត្ថភាពកុំថាឡាយមិត្តភក្តិថាសំបីតែប្តីខ្ញុំផ្ទាល់ក៏ចង់ឲ្យខ្ញុំចេះញ៉ាំដែរមកផ្លែតគាត់យកមកច្រកខ្ញុំពីរបីដងទីទៅគឺគាត់នឹងងាយប្តីខ្ញុំងាយគឺលេខ1ជាងគេបងអស់ចង់ឲ្យខ្ញុំចេះញ៉ាំអរគុណមនុស្សជាទីស្រឡាញ់របស់ខ្ញុំទាំងអស់ដែលនៅក្បែរខ្លួនខ្ញុំជានិច្ចហើយមួយទៀតគឺជូនពរកាកាជាមួយនឹងនិមិត្តឆាប់បានរៀបការជាមួយគ្នាក្នុងពេលឆាប់ៗនេះតែចង់និយាយមួយទៀតណាកាកាជួបមួយនិមិត្តណានិមិត្តគឺជាបុរសម្នាក់ដែលល្អបំផុតដែលតែងតែយកចិត្តទុកដាក់គាត់គ្រប់ពេលវេលាដូច្នេះខ្ញុំសប្បាយចិត្តដែលកាកាក៏ជ្រើសរើសបុរសម្នាក់ដែលស័ក្តិសមនឹងគាត់និងផ្ដល់ភាពកក់ក្ដៅគាត់គ្រប់ពេលវេលានេះគឺជាម៉ាស់បិទមុខ Steam Cell ដែលបិទទៅធ្វើឲ្យមុខយើងសរលោងភ្លឺថ្លាហើយវាពិតជាអស្ចារ្យខ្លាំងណាស់ដែលធ្វើឲ្យមុខយើងទទួលបានផលល្អអ្នកដែលមានបញ្ហាមុខស្ងួតមុខរោលមានអាចរួយនិងមានភាពជ្រីវជ្រួយអាចប្រើប្រាស់ជាមួយនឹងផលិតផលម៉ាស់បិទមុខ Steam Cell នេះបានងាយស្រួលបំផុតដែលអ្នកមិនចាំបាច់ទៅបញ្ចូលវីតាមីន Steam Cell នៅឯ Clinic ងាយស្រួលហើយទទួលបានផលយ៉ាងលឿនបំផុត